លោកម្ចាស់រៀបចំរួចហើយទៅយើងលោកម្ចាស់នៅខាងក្រៅមានភ្ញៀវម្នាក់គេថាចង់ជួបលោកម្ចាស់គេថាគេជាអ្នកនាំសារពិសេសរបស់ប្រទេសឈីតើលោកម្ចាស់អនុញ្ញាតដែរទេរៀបចំឲ្យគេស្រួលមួយទៅគាត់ថាជាមនុស្សគ្រួសារតកោប៉ៅប្រាប់គាត់ទៅយើងមានការចាំបាច់បន្តិចទៀតជួបគ្នាបាទទូលបង្គំកៅជៀនទូលបង្គំបាងចាប្រទេសជីងទូលបង្គំលៀងវៃប្រទេសលូទូលបង្គំឈីតានប្រទេសឆាទូលបង្គំវ៉ាងឆាងប្រទេសសុងទូលបង្គំហុងឈៀវប្រទេសឆៃសូមថ្វាយព្រះពរព្រះអង្គឲ្យមានប្រជញ្ញយឺនយូរសូមថ្វាយព្រះពរព្រះជាយាឲ្យមានប្រជញ្ញយឺនយូរថ្ងៃនេះជាថ្ងៃបុណ្យចម្រើនប្រជញ្ញរបស់យើងអស់លោកធ្វើដំណើរវែងឆ្ងាយមកដល់ទីនេះដើម្បីអបអរសាទរយើងយើងមានការរំភើបចិត្តខ្លាំងណាស់ដោយសារជីដូនជីតារបស់យើងប្រឹងប្រែងតស៊ូកសាងនៅមហាអ៊ូព្រមទាំងមានប្រទេសនានាជាអ្នកគ្រប់គ្រងប្រទេសអ៊ូខ្លាំងក្លានៅតំបន់នេះល្បីរហូតដល់ភូមិភាគកណ្ដាលអ្នកណាក៏ស្គាល់នេះជាសម្ដីល្អសម្រាប់យើងថ្ងៃនេះយើងឆ្លៀតកម្មវិធីដ៏អស្ចារ្យនេះដើម្បីអរគុណដល់អស់លោកទាំងអស់គ្នាថ្ងៃក្រោយអនាគតរបស់ប្រទេសអ៊ូត្រូវពឹងពាក់លើអស់លោកជួយជ្រោមជ្រែងគ្រប់គ្រងតទៅទៀតយើងសូមជូនអស់លោកមួយពែងសូមជើញសូមជើញមកសូមជើញថ្ងៃនេះជាថ្ងៃបុណ្យចម្រើនប្រជញ្ញរបស់ព្រះអង្គប្រទេសអ៊ូនឹងមានភាពខ្លាំងក្លាជាងប្រទេសនានាប្រទេសនានាតែងតែគោរពទ
ូលបង្គំទាំងឡាយមានការត្រេកអរនិងរំភើបចិត្តគ្មានពាក្យអ្វីនឹងថ្លាថ្លែងទូលបង្គំក៏ដឹងដែរព្រោះថ្ងៃនេះព្រោះតែប្រាជ្ញាឆ្លៀសវៃរបស់ព្រះអង្គព្រោះតែព្រះជាយាដ៏សុភាពរៀបសារថ្លៃថ្នូរពួកទូលបង្គំយករបស់មកថ្វាយដើម្បីសម្ដែងពីទឹកចិត្តគោរពនិងសរសើរព្រះជាយាដូច្នេះហើយទូលបង្គំក៏មិនខុសពីអ្នកដទៃទៀតរបស់ដែលទូលបង្គំយកមកថ្វាយមិនអាចប្រៀបធៀបជាមួយនឹងរបស់អស់លោកទាំងឡាយទេដូច្នេះទូលបង្គំសូមរាជាអនុញ្ញាតយកថ្វាយមុនគេដើម្បីកុំឲ្យទូលបង្គំខ្មាស់គេដូច្នេះសូមអស់លោកមេត្តាអធិស្ឋានទូលបង្គំបានយកគុជសយកមកថ្វាយនោះគឺជាគុជសមកពីប្រទេសយាននៅក្នុងនោះមានសេះដ៏រឹងមាំពីរក្បាលទៀតដើម្បីថ្វាយព្រះអង្គនិងព្រះជាយាសូមទ្រង់ទទួលដោយរីករាយអស់លោកកុំស្ដាប់លោកអាម៉ាត់និយាយអីយើងអញ្ជើញអស់លោកមកទីនេះគឺព្រោះតែរីករាយជាមួយគ្នាមិនមែនចង់ឲ្យអស់លោកយកដង្វាយមកថ្វាយទេកុំរៀនសូត្រតាមគាត់មកអស់លោកសូមអញ្ជើញទូលបង្គំកៅជៀនក៏ដូចជាអស់លោកទាំងអស់គ្នាអាចទុកថាបានទទួលការប្រទានយ៉ាងច្រើនបំផុតពីព្រះអង្គទៅហើយថ្ងៃនេះជាថ្ងៃសម្រាប់ប្រជជនរបស់ព្រះអង្គទូលបង្គំគួរតែថ្វាយប្រពរមុនគេបងអស់តែដោយសារតែធ្វើប្រហែលបន្តិចបានជាឲ្យលោករាជអាមាត្យដណ្ដាំយកទៅព្រះអង្គមិនឲ្យទូលបង្គំរៀនតាមគាត់ទូលបង្គំសូមទទួលព្រះរាជបញ្ជាដូច្នេះសម្រាប់ថ្វាយព្រះអង្គថ្ងៃនេះទូលបង្គំមិនយកមកទេថ្ងៃស្អែកនេះសូមព្រះអង្គឲ្យគេទៅមាត់ស្ទឹងដើម្បីយកដង្វាយចុះក្រាបទូលអូលោកនិយាយយ៉ាងចឹងពិតជាធ្វើឲ្យយើងចាប់អារម្មណ៍ខ្លាំងណាស់តើនោះជារបស់អីបានជាទៅទទួលនៅមាត់ស្ទឹងក្រាបទូលព្រះអង្គដង្វាយរបស់ទូលបង្គំមិនមែនមានតម្លៃអីអស្ចារ្យទេនោះគឺជាឈើដ៏រឹងមាំពីដើមគ្រឿងឈើនេះប្រជារា 3,000 នាក់នៅប្រទេសយាប្រឹងប្រែងឆ្នៃគឺមានទំហំ20ចំអាមនិងប្រវែង50ហត្ថបែងចែកជាដើមយីដើមឈ្មោលដើមយីឈ្មោលនេះគឺជាឈើកម្រនៅក្នុងព្រៃនៃប្រទេសយាក្រាបទូលអោះលោកពិតជារកឃើញបែបហើយយើងមិននឹកស្មានថាមានរបស់ដូចដែលលោកនិយាយសោះក្រាបទូលព្រះអង្គការសាងសង់ដំណាក់កូស៊ូនៅខ្វះសសរដ៏រឹងមាំទើបបានជាមិនអាចដំណើរការបានកៅជៀនសូមសន្យាថាឆ្នាំក្រោយឬឆ្នាំក្រោយមួយទៀតនៃថ្ងៃនេះនៅក្នុងដំណាក់កូស៊ូប្រកាសជាមានរៀបចំពិធីបុណ្យថ្វាយប្រពរព្រះអង្គនិងព្រះជាយាជារៀងរាល់ឆ្នាំល្អពិតជាល្អណាស់ព្រះជីកក៏ចិត្តរួចយើងត្រូវការមនុស្សច្រើនដើម្បីកសាងដំណាក់កូស៊ូអឺលោកអាម៉ាត់កិច្ចការនេះយើងប្រគល់ឲ្យលោកចុះទូលបង្គំនឹងប្រឹងឲ្យអស់ពីលទ្ធភាពដើម្បីបម្រើព្រះអង្គនិងព្រះជាយាព្រះជាយាមិនយូរប្រមាណព្រះជាយានឹងត្រឡប់ទៅគូស៊ូយ៉ាងសប្បាយចិត្តព្រះអង្គខ្ញុំម្ចាស់ទេដំណាក់គូស៊ូលើកនេះមិនដូចពីមុនទេដំណាក់គូស៊ូនេះគឺជាដំណាក់គូស៊ូរបស់ព្រះអង្គហ្វូឆាយនេះហើយគឺព្រោះតែយើងទាំងពីរអ្នកឆ្លាញ់គ្នាជារៀងរហូតហើយកសាងដំណាក់គូស៊ូមិនមែនជារឿងធម្មតាទេ
ព្រះអង្គគ្មានសំណាក់គូស៊ូក៏យើងទាំងពីរអ្នកបានជួបគ្នាដែររឿងនេះយើងដឹងច្បាស់ណាស់ប៉ុន្តែមានដំណាក់គូស៊ូនិងគ្មានដំណាក់គូស៊ូវាជារឿងខុសគ្នាហ៎កៅជៀនតើម៉េចទេព្រះអង្គមានបរិបន្ទូលត្រឹមត្រូវដំណាក់គូស៊ូមិនត្រឹមតែតំណាងឲ្យការជួបជុំរបស់ព្រះអង្គនៅព្រះជាយាជាយូរអង្វែងទេក៏អាចបញ្ជាក់ថាប្រទេសអ៊ូនិងប្រទេសយាកគឺអីឡូវនេះទូលបង្គំសូមទូលពីបិមត្តចុះបុនចម្រើនប្រជជនរបស់ព្រះអង្គទូលបង្គំក៏បានយកដង្វាយយកមកថ្វាយដែរតែមិនដឹងថាព្រះអង្គទ្រង់ព្រមទទួលឬក៏អត់នោះទេដង្វាយរបស់លោកយើងសប្បាយចិត្តណាស់យើងក៏ចង់ដឹងដែរលោកម្ចាស់លោកម្ចាស់យ៉ាងម៉េចដឹងណែឆាប់លើកលោកម្ចាស់អ៊ូឡាវមកលោកម្ចាសកុំភ័យអីថ្ងៃនេះគឺយើងខំដាត់ខ្លួនឯងទេកុំបារម្ភអីមិនអីទេហេតុអីលោកម្ចាស់ធ្វើយ៉ាងនេះគឺព្រោះតានាងព្រោះតែខ្ញុំលោកម្ចាស់បដូរកំណត់មិនបញ្ជូនខ្ញុំចូលទៅក្នុងវាំងទេហ៎នាងមិនចូលចិត្តចូលក្នុងវាំងទេមែនទេខ្ញុំជាឈីសុខចិត្តបំរើលោកម្ចាស់រហូតយើងដឹងហើយនាងធ្វើអ្វីគ្រប់យ៉ាងដើម្បីសងគុណដល់យើងតែមែនទេអោះលោកម្ចាស់ជាអ្នកក្លាហានពិតប្រាកដជាឈីមានតែកោតសរសើរលោកម្ចាស់នាងចេះប្រើពាក្យនេះបានន័យថានាងមិនមែនជាមនុស្សស្រីធម្មតានោះទេប៉ុន្តែយើងក៏យល់ដែរថាអ៊ូជឺស៊ីយើងនេះគឺជាអ្នកក្លាហានពិតប្រាកដទីបំផុតអ្នកក្លាហានក៏មានពេលចាស់
ក៏មានពេលស្លាប់ដូចគ្នាដែរមហោបនឹងស្រាលោកម្ចាស់ពិសាខុសគេក្នុងបាត់មានរបស់លោកម្ចាស់គ្មានអ្នកណាលើករួចលោកម្ចាស់មិនតន់ចាស់ណឡើយទេយើងមិនមែនចង់និយាយពីរឿងនេះទេគឺនិយាយកន្លែងនេះកន្លែងនេះទឹកចិត្តមនុស្សយើងហើយចាស់ហើយបើមិនចឹងទេរឿងអីដែលយកកិច្ចការសង្គ្រោះប្រទេសអ៊ូដ៏សំខាន់នេះទៅពឹងលើមនុស្សស្រីទុនខ្សោយដូចជានាងនោះលោកម្ចាស់ឈប់មានប្រសាសន៍ទៅខ្ញុំយល់ហើយថ្ងៃក្រោយលោកម្ចាស់បញ្ជូនខ្ញុំចូលក្នុងវាំងចោះយាឈីដាច់ខាតមិនប្រើពាក្យណាឲ្យលោកម្ចាស់ទើសទាល់ទេតានាងដឹងទេកាលពិតថ្ងៃនេះហើយតែយើងបដូរគំនិតរបស់យើងមិនមែនមកពីនាងនោះទេអញ្ចឹងពេលនៅក្នុងកម្មវិធីយើងបានឃើញព្រះអង្គស្រឡាញ់ស៊ីស៊ឺដោយគ្មានការលាក់លៀមអ្វីបន្តិចនៅក្នុងចិត្តយើងដឹងច្បាស់ណាស់នាងមិនអាចឈ្នះស៊ីស៊ឺបានទេព្រះអង្គប្រហែលជាសប្បាយជាមួយនាងតែមួយរយៈពេលមិនមែនជារឿងយូរអង្វែងហើយក៏មិនមែនមកពីនាងមកកើតដែរតាមការពិតនៅក្នុងលោកនេះទោះជាមានមនុស្សស្រីស្អាតជាងនេះយ៉ាងណាក៏ដោយក៏នៅតែមិនអាចអូសទាញទឹកចិត្តរបស់ព្រះអង្គក្នុងការស្រឡាញ់ស៊ីស៊ឺដែរអញ្ចឹងផែនការលោកម្ចាស់នោះកៅជៀនអាចយកស៊ីស៊ឺយកមកថ្វាយព្រះអង្គអញ្ចឹងយើងអ៊ូជឺស៊ីមានរឿងអីមិនអាចយកយាកឈីទៅឲ្យកៅជៀនលោកម្ចាស់ឲ្យខ្ញុំទៅបំរើព្រះអង្គជីអេនៅចាំពាក្យដែលយើងបាននិយាយប្រាប់នាងទេនាងមានវាសនាជាព្រះជាយីដូច្នេះហើយត្រូវតែខ្លាចខ្លួនជាព្រះជាយីតែខ្ញុំជាមនុស្សរបស់លោកម្ចាស់ព្រះអង្គជាព្រមទទួលខ្ញុំទេនាងមិនចាំបាច់បារម្ភទេយើងដឹងថាគួរធ្វើយ៉ាងម៉េចហើយប៉ុន្តែបើសិនជាដូច្នេះស្ថានភាពរបស់នាងមានការពិបាកជាងផែនការរបស់យើងកាលពីមុនច្រើនណាស់ខ្ញុំតើយាឈីយើងពិតជាស្មានចិត្តនាងមិនខុសមែនលោកម្ចាស់ព្រះអង្គយាមមកដល់ហើយសម្រាប់ចុះមើលទៅសុខភាពរបស់លោកមានបញ្ហាអីធំដុកទេមិនគួររំខានព្រះអង្គយាងមកដល់ផ្ទះទូលបង្គំទេបើដឹងថាអញ្ចឹងទូលបង្គំមិនគួរទៅទួលតំណែងនេះឡើយកុំនិយាយអញ្ចឹងអីជំងឺបន្តិចបន្តួចមិនអាចធ្វើអីលោកបានទេយើងកំពុងតែរំចាំលោកទៅវៃលោកភូមិភាគកណ្ដាលជាមួយនឹងគ្នាវៃលោកភូមិភាគកណ្ដាលក
ក៏ជាប្រាថ្នារបស់ទូបង្គំតាំងពីនៅក្មេងទូបង្គំចង់ជួយព្រះអង្គវៃលោកភូមិភិកន្តាប៉ុន្តែការនៅប្រទេសឈូគេបានទុកទូបង្គំជាសត្វដែលគេចង់ប្រមាញ់បំផុតពេលនោះទូបង្គំអស់សង្ឃឹមក៏រត់ទៅជួបអតីតប្រជាដើម្បីឲ្យជួយទូបង្គំព្រមទាំងសងសឹកមិនដឹកស្មានថាពេលដែលអតីតប្រជាកំពុងទៅរៀបចំផែនការត្រង់ក៏សោយទីបង្គត់ដោយសារតែស្នាដៃរបស់កៅជៀនការវៃលុកភូមិភិកកណ្ដាលគឺជាក្តីប្រាថ្នារបស់អ្នកក្លាហានវ័យក្មេងជាច្រើនដែលគេប៉ងប្រាថ្នាទូលបង្គំចំណាស់នេះទៅហើយទូលបង្គំលែងប្រសពនិយាយទៀតហើយលោកនិយាយដូចនេះលោកប្រហែលជាមានការទើសទាល់ខ្លាំងណាស់មែនទេរឿងដែលទូលបង្គំបារម្ភមិនមែននៅភូមិភិកកណ្ដាលទេគឺភូមិភិកពាយព្យលោកនិយាយដូចនេះប្រហែលជាមានការអីចោររំលឹកយើងហើយមែនទេអាយព្រះអង្គមានបន្ទូលយ៉ាងដូចនេះទូបង្គំក៏មិនចង់និយាយអ្វីវិញឆ្ងាយដែរព្រះអង្គចង់បៃលុកគឺស្រេចទៅលើព្រះអង្គចុះបើសិនជានិយាយពាក្យទាំងនេះពីមុនមកយើងទាំងពីរអ្នកប្រហែលជាគ្មានការជំទាស់ដោយឥតប្រយោជន៍ប៉ុន្តែនេះជាចរិតរបស់លោកលោកមច្ចាអ៊ូប្រហែលជាមានសំណពរអីមួយផ្សេងទៀតហើយប្រទេសឈីឲ្យអ្នកនាំសារមកជួបទូបង្គំព្រះអង្គប្រហែលជាទ្រង់ជ្រាបហើយយើងអត់ដឹងបានចឹងព្រះអង្គឈីមានបំណងយ៉ាងណាព្រះអង្គប្រហែលជាទ្រង់ជ្រាបដែរគេចង់ឲ្យលោកបញ្ចុះបញ្ចូលយើងកំវៃប្រទេសឈីតើបែបទេក្រាបទូលោកម្ចាស់ជាមួយនឹងគ្រួសារត្រកោប៉ៅនៅប្រទេសឈីរាប់អាចគ្រាខ្លាំងណាស់រឿងនេះយើងដឹងអ្នកនាំសារប្រទេសឈីគឺជាគ្រួសារត្រកោប៉ៅតើបែបទេក្រាបទូអញ្ចឹងសំណុំពរប្រទេសឈីលោកម្ចាស់មិនបានបដិសេធដែរបែបទេទេធ្វើត្បិតថាបដិសេធមិនបានតែទូបង្គំនៅតែបដិសេធអូលោកបដិសេធជំនួយទៅប្រទេសឈីតែព្រះអង្គសម្រេចប្រទេសទៅវាយប្រទេសឈីតើទូតបង្គំអាចនិយាយអ្វីបានទៀតមិនអាចទេខាត់ក៏ខាត់មិនបានដែរនេះមិនមែនជាទម្លាប់របស់លោកក្រាបទូលម្ដងនេះទូតបង្គំសោកចិត្តលះបង់គំនិតដោយសារតែមូលហេតុកាលពីមុនមូលហេតុកាលពីមុនអីព្រះជាយាសូមឲ្យព្រះអង្គជាទៅគាល់ព្រះជាយាអ្នករួមដំណើរនៅឈប់ចាំត្រឹមនឹងចាស ទៅម្ចាស់ហ្វានបានជាឲ្យលោកមកហេតុអីក៏មិនឲ្យលោកទៅជួបបើមិនជួបហាមកធ្វើអីទៀតពេលណា
ទឹកចិត្តបែបនេះមានតែឯងធ្លាប់ឆ្លងកាត់ទើបអាចយល់បានសូមក្រាបថ្វាយបង្គំព្រះអង្គងើបមុខឡើងមកនេះឈ្មោះអីយាឈីនេះជាឈ្មោះលោកម្ចាស់អ៊ូជ្រើសរើសឲ្យនាងព្រះពរពិតជាមនុស្សស្រីស្អាតមែននាងលោកម្ចាស់មិនក៏ដាច់ចិត្តឲ្យយាឈីទៅព្រះអង្គយាកយ៉ាងនេះកោជៀនដាច់ចិត្តយកស៊ីស៊ឺមកថ្វាយព្រះអង្គទូលបង្គំមានរឿងអីមកដាច់ចិត្តយកទៅថ្វាយគេលោកធ្វើនេះគឺព្រោះតែខឹងព្រះអង្គមានប្រិទ្ធបន្ទូលយ៉ាងមិនក៏បានដែរប៉ុន្តែបើសិនជាកៅជៀនស្មោះត្រង់ចំពោះប្រទេសអ៊ូម៉ែនទូលបង្គំធ្វើយ៉ាងនេះក៏មិនមានការប៉ះពាល់ដល់គេដែរថ្ងៃនេះយាយពុកធွာនិងលោកម្ចាស់ហ្វានមកជាមួយគ្នាពុកធွာដឹងទេថាហេតុអីបានជាពេលនេះកូនស្រាប់តែបដូរកំណត់ជួបតែពុកធွာម្នាក់ណែព្រះជាយាប្រកាសជាមានការប្រួយបារម្ភថាព្រះអង្គនឹងមានការយល់ច្រឡំថ្ងៃនេះអ្នកទាំងអស់គ្នាមកនេះព្រះអង្គដឹងតាអង្គគឺជារឿងផ្សេងពិតឬមិនពិតជារឿងផ្សេងការប្រច័ណ្ឌគឺជារឿងជាមិនផុតថ្ងៃមុននៅក្នុងពិធីជប់លៀងកៅជៀនបានឃើញយ៉ាងច្បាស់ព្រះអង្គពិតជាមានការសព្វតិចំពោះប្រជាជាតិហើយដឹងច្បាស់ថានៅក្នុងប្រតិព្រះអង្គគ្មានណាអាចជំនួសប្រជាជាតិបានទេរឿងនេះមិនដឹងថាយើងគួរសប្បាយចិត្តឬមួយក៏ត្រូវមានការព្រួយបារម្ភនោះទេក្នុងឋានៈជាពុកធัวពិតជាសប្បាយចិត្តតែបើក្នុងឋានៈជាព្រះអង្គយាយើងដូចជាមានការបារម្ភទៅវិញពុកធัวមានប្រសាសន៍ត្រូវសន្តានចិត្តរបស់ស៊ីស៊ឺពេលនេះក៏អញ្ចឹងដែរពុកធัวដឹងទេនេះក៏ជាមូលហេតុដែលយើងមិនឲ្យគេចូលមកជួបតាមពិតមិនមែនថាមិនចង់ជួបគឺមិនហ៊ានជួបហើយក៏មិនមែនភ័យខ្លាចព្រះអង្គអ៊ូយ៉ាងណានោះទេគឺខ្លាចខ្លួនឯងពុកដឹងការពិតពីអំបញ្ញមិញយើងគួរតែនិយាយបញ្ច្រាស់វិញក្នុងនាមជាព្រះអង្គយាកព្រះអង្គអ៊ូស្រឡាញ់នាងនោះប្រកាសជាមានប្រយោជន៍ដល់យើងប៉ុន្តែយើងក៏ដឹងដែរបើកាន់តែយ៉ាងនេះក្នុងចិត្តកាន់តែមានការឈឺចាប់ខ្លាំងពីព្រោះវាមិនមែនជារឿងដែលក្នុងឋានៈជាឪពុកធម៌ចង់ឃើញនោះទេពុកធម៌មានបានពិចារណាទេបាននៅតែអញ្ចឹងទៀតថ្ងៃណាមួយប្រហែលជាកូនត្រូវក្បត់ពុកក្បត់ទាំងប្រទេសជាទេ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 មិនអញ្ចឹងទេ
មានរឿងអីទៅជាយ៉ាងនេះព្រះជាយីមិនជាមនុស្សបែបនេះទេក្នុងនាមប្រទេសយីសិស្សមិនធ្វើអញ្ចឹងទេតែក្នុងនាមព្រះជាយីប្រទេសអ៊ូប្រកាសជាអញ្ចឹងមកពីកូននៅក្នុងវាំងប្រទេសអ៊ូយូពេកស្ទើរតែមិនអាចចាំបានមិនអាចទេកោជិនមានការជឿជាក់ទោះជានាងទៅដល់ទីណាក៏ដោយទោះជានៅចម្ងាយណាក៏ដោយពេលណាក៏ដោយក៏មិនភ្លេចថាខ្លួនអាចជានៅណាដែរខ្លួនខ្ញុំជាមែនខ្លួនខ្ញុំជាអីពុកប្រាប់ខ្ញុំមកមើលនាងគឺជាព្រះជាយេស៊ីស៊ូមកពីប្រទេសយករបស់យើងកូនគឺជាកូនចៅរបស់លោកម្ចាស់ជីលោកគ្រូចាស់មួយជីវិតប្រឆាំងសង្គ្រាមប្រឆាំងនឹងការប្រជែងអំណាចប្រឆាំងមនុស្សធ្វើបាបមនុស្សប្រទេសប្រឆាំងនឹងប្រទេសអ្វីដែលខ្ញុំបានធ្វើក្នុងពេលនេះគឺជាការទូមានរបស់លោកគ្រូធ្លាប់បដិខ្ញុំនិងចិញ្ចឹមខ្ញុំតែខ្ញុំបាច់ជាមានការក្បត់យ៉ាងនេះពុកមានរឿងអីត្រូវជឿជាក់លើខ្ញុំមិនមានការក្បត់ជាលើកទី2យើងស្ដាប់យល់ព្រះជាយាកំពុងតែបន្ទោសយើងមែនទេមែនទេបន្ទោសយើងមិនគួរឲ្យព្រះជាយាធ្វើដំណើរតាមច្រកដែលព្រះជាយាមិនចង់ទៅយើងដឹងច្បាស់ណាស់ការពិតក្នុងចិត្តរបស់កៅជៀនក៏មានការបន្ទោសខ្លួនឯងខ្លាំងណាស់ដែរបើសិនជាថាអតីតកាលរបស់យើងគឺដោយសារតែការបង្ខំអញ្ចឹងថ្ងៃនេះឬក៏ថ្ងៃក្រោយថ្ងៃក្រោយនិយាយឲ្យត្រង់ទៅចុះយើងពេលនេះមិនដឹងថាធ្វើយ៉ាងណាទើបអាចកាត់បន្ថយការឈឺចាប់របស់ព្រះជាយាបានទេព្រះជាយាជាមនុស្សមានការយល់ដឹងច្រើនហេតុនេះហើយសូមព្រះជាយាពន្យល់យើងខ្លះមកពុកមិនបាច់ដាក់ខ្លួនពេកទេក្នុងនាមជាព្រះអង្គជាសុខចិត្តទទួលរងកម្មឲ្យគេប្រមាថគ្រប់បែបយ៉ាងដើម្បីប្រទេសជានេះជារឿងមួយដែលកូនគ្រប់ពុកណាស់ប៉ុន្តែពេលនេះកូនគឺជាព្រះជាយារបស់ព្រះអង្គអូម្យ៉ាងទៀតព្រះអង្គអូសព្វតីកូនណាស់ហើយមានចិត្តស្មោះចំពោះកូនយ៉ាងនេះនៅចំពោះមុខព្រះអង្គអូជួនកាលកូនមានការធុញទ្រាន់ស្អប់ខ្លួនឯងជួនពេលខ្លះកូនក៏មានការសោកស្ដាយដែរចំពោះពុកចំពោះលោកម្ចាស់ហ្វានកូនបានសន្យាជាមុនតែរហូតដល់ពេលនេះកូនយល់ហើយអ្វីដែលលោកគ្រូចាស់បាននិយាយនោះវាគឺជារឿងមួយឈឺចាប់យ៉ាងណាចំពោះកូនស្គាល់ហើយកូនមិនហ៊ានហើយមិនហ៊ានផ្ដោះយោបល់អ្វីទាំងអស់តែសូមតែព្រះអង្គជាថ្ងៃក្រោយកុំយកឈ្មោះរបស់ខ្ញុំទៅបញ្ជាលើព្រះអង្គអូទៅធ្វើបាបអ្វីដែលប៉ះពាល់ដល់ព្រះកិត្តិយសរបស់គេទៅជាន
ចាំច្បាស់ហើយព្រះអង្គមិនកានិននៅទីនេះណានានេះចូលមកចេញទៅវិញទៅយើងឲ្យនាងចេញទៅវិញយើងមិនត្រូវការស្អីស្អីទេនាងស្ដាប់ឮហើយនៅស្ដាប់ឮហើយនៅបើប្រអងខ្ញាល់សំតែខ្ញាល់ដាក់ទូបង្គំມັນគួរធ្វើយ៉ាងនេះទេយើងខឹងប្រុសតែស្រីស្រីមិនមែនខឹងអាយទេឯងព្រះអង្គខ្ញាល់ប្រុសស៊ីស៊ឺមិនមែនប្រុសតែស្រីអ្វីដែលស៊ីស៊ឺបាននិយាយនោះអាចប្រាប់ទូបង្គំផងបានទេមនុស្សស្រីទោះជាយល់យ៉ាងណាក៏នៅតែជាមនុស្សស្រីនៅក្នុងភ្នែកគេគ្មានយល់គ្មានគំនិតគ្មានអ្វីទាំងអស់ជានេះទៅទៀតគ្មានអ្វីសំខាន់ជាងមនុស្សប្រុសទេបើព្រះអង្គយល់ពីមនុស្សស្រីច្បាស់យ៉ាងនេះមិញនេះមិនគួរធ្វើយ៉ាងនេះចំពោះនាងជីជូទេយើងមិនមែនថាឲ្យនាងជីជូទេយើងនិយាយពីស្រីស្រីស៊ីស៊ឺព្រះជាយាប៉ុន្តែទូបង្គំនិយាយនោះគឺជីជូឬមួយថានាងមិនមែនជាមនុស្សស្រីមានន័យថាម៉េចទោះជាព្រះអង្គមានបន្ទូលអញ្ចឹងក្នុងភ្នែករបស់គេមនុស្សប្រុសម្នាក់ប្រៀបធៀបជាមួយនឹងការយល់ឃើញនឹងចរិតផ្លាច់ធ្នូយ៉ាងនេះអាយុជីវិតមិនសំខាន់ជាមនុស្សប្រុសមនុស្សប្រុសនោះគឺព្រះអង្គគ្មានអណាក្រៅពីព្រះអង្គទេលោកចង់និយាយថានេះស្រាញ់យើងនាងស្រឡាញ់យើងហើយដូចបានជាយើងមិនដឹងច្រើនឆ្នាំមកនេះព្រះអង្គមានព្រះតម្រិះទៅមើលចំពោះរឿងព្រះអង្គអ៊ូក្រាមទូព្រះអង្គអ្នកនាងជីជូជីសេះទៅបានហើយអំបាញ់មិញដែលសាតយើងមិនសប្បាយចិត្តបានជាធ្វើឲ្យនាងខឹងទីនេះគឺជាបតិអ៊ូទៅយើងប្រាប់ខ្ញុំម្ចាស់មកពេលណាទៅប្រាប់ទៅប្រទេសយៀកវិញ
ភ្លាមភ្លាមនេះមិនតាន់ទៅបានទេយ៉ាងម៉េចមិនចង់នៅទីខ្ញុំម្ចាស់បានសន្យានៅប្រទេសអូអបអីស្ដាប់តែព្រះអង្គទេពេលដែលទៅដល់ប្រទេសយាខ្ញុំម្ចាស់បានធ្វើអបអីតាមតែចិត្តឯងខ្ញុំម្ចាស់មិនស្ដាប់ព្រះអង្គអើយបាទបាទបាទបានថ្ងៃក្រោយទោះជាយ៉ាងណាក៏យើងមិនស្ដីអានាងទៀតដែរមិនបានទេស្ដីឲ្យក៏មិនបានមិនស្ដីឲ្យក៏មិនបានតើយើងគួរធ្វើយ៉ាងម៉េចល្អស្ដីឲ្យក៏បានតើស្ដីឲ្យក៏បានធ្វើអ្វីក៏បានពេលបញ្ជាកងទ័ពភ្នែកមើល4ទិសត្រជាស្ដាប់8ទិសតែភ្នែករបស់ឯងមើលតែមួយកន្លែងអញ្ចឹងអត់បានការទេលោកមិនតបខ្ញុំជាអ្នកការពារលោកតែឯងមិនយកចិត្តទុកដាក់នឹងខ្ញុំតើការពារខ្ញុំយ៉ាងណាកុំអរំអីព្រះអង្គទ្រង់ឆ្លងកាត់សង្គ្រាមច្រើនទ្រង់ប្រកាសជាមិនអីទៅកិនសមរភូមិសាជាថ្មីតើមានអារម្មណ៍យ៉ាងណាដែរគឺជាពេលពិសេសដែលទេវតាប្រទានឲ្យទូមង្គមក៏ជាកន្លងមកយើងទាំងអស់គ្នាជួបគ្នានៅសមរភូមិប្រយុទ្ធគ្នាតែពេលនោះផ្លូវតូចចង្អៀតសត្រូវជួបគ្នាគង់តែសម្លាប់គ្នាសម្លាប់គ្នាទៅវិញទៅមកក្នុងពេលនោះមិនថាព្រះអង្គឬក៏ទូបង្គំទេគ្មានអណានិកស្មាត់សោះថាយើងទាំងពីរអ្នកព្រោះតែបំណងតែមួយគៀកស្មាគ្នាប្រយុទ្ធតទល់នឹងសត្រូវពិតជាអស្ចារ្យជាពេលដ៏ល្អពិសេសដែលទេវតាប្រទានដល់ពួកយើងហើយត្រឹមត្រូវព្រោះតែគោបំណងតែមួយនៅក្នុងចិត្តរបស់យើងទាំងពីរមានរូបតែមួយប្រទេសអ៊ូប្រទេសជារួមសមរភូមិមើលចុះតាំងចិត្តក្លាហានឲ្យប្រទេសនានានៅភូមិភាគកណ្ដាលមើលឃើញទឹកចិត្តក្លាហានរបស់ប្រទេសអ៊ូហើយនិងប្រទេសជាក្រាបទូលព្រះអង្គប្រទេសជាក៏រៀបចំកងទ័ពរួចដែរសូមព្រះអង្គចេញពីរិទ្ធិបញ្ជាធ្វើការងារចុះទុំសកោThank you.
ួកយើងគេទុកពួកយើងជាចំណឹកខ្សោយបើពួកយើងត្រូវវាយទម្លុះកងទ័ពយើងនឹងជួយច្បងអ្នកត្រាំទៅពេលណាតើអ្នកណាត្រាំដល់ទីបញ្ចប់អ្នកនោះគឺជាអ្នកឈ្នះមិនចាញ់ទេសំទោប្រអងកងទ័ពឈីកំពុងតែធ្វើការវាយលុកកងទ័ពខាងឆ្វេងរបស់កងទ័ពយាកមិនអាចទប់ទល់បានទេឥឡូវនេះកំពុងចាប់ផ្ដើមដកថយហើយហេតុអីមិនឆាប់ជំនួយឆាប់ទៅជំនួយបន្តភ្លាមក្រាបទូលកងទ័ពឈីចង់វាយលុកម្ដងមួយម្ដងមួយប្រអងទៅឲ្យទុំមកគុំវិញ